អ្នកទាំងអស់គ្នាមកទស្សនាសត្វឆ្មារបស់ខ្ញុំគឺឲ្យទៅពេលល្ងាចគេឃ្លានចំណីគេហើយគេតែងតែមកចាំម្ចាស់នៅក្បែរជើងហើយក៏បានលួចថតនៅសកម្មភាពពួកវាខ្លះៗប្រសិនបើថតឲ្យដឹងវាអត់ឲ្យថតទេវារត់មានតែលួចថតបន្តិចហើយក្លៀនបាយហើយក្លៀនចំណៃក្លៀនបាយបន្តិចទៀតគឺដាក់ឲ្យវាអ្នកទាំងអស់គ្នាអាចទស្សនាមើលបានមើលដើរហិតចុះហិតឡើងដើម្បីរកក្រែងមានម្ចាស់បោះអុយអុយប៉ុន្តែវាមានចានវាមានចានសម្រាប់ដាក់បាយវាពេលហូបបាយម្ចាស់ហូបបាយរួចញ៉ាំបាយរួចដាក់ឲ្យវាមានចានដាក់ឲ្យវាស្រាប់អត់ដាក់ឲ្យវានឹងដីទេគឺមានចានវាហើយសប្តាហ៍ថ្ងៃគេកាន់តែធំហើយមួយទៀតគឺចូលចិត្តដើរគៀកជើងម្ចាស់ណាពេលម្ចាស់ដើរទៅបាទហើយមានតបងប្អូនគេពីរនាក់ហ្នឹងហើយម្ដាយរបស់វាគឺស្លាប់បាត់ហើយឈឺបាទអរគុណច្រើនសម្រាប់ការទស្សនា